តែអ្នកហ៊ានផ្ដល់ជីវិតដើម្បីតែកីឡាទាំងនេះដែរឬទេនេះគឺជាកីឡាទាំង5ដែលមានគ្រោះថ្នាក់ជាងគេបំផុតនៅលើពិភពលោកសូម្បីតែអ្នកក្លាហានបំផុតក៏មានភាពរញើតបន្តិចបន្តួចផងដែរពិសេសគឺជាកីឡាលេខ1ជាកីឡាដែលមានគ្រោះថ្នាក់ជាងគេបំផុតតែម្ដងមុននឹងចូលទៅកាន់វីដេអូសូមដល់អ្នកកុំភ្លេចចុច follow ខាងក្រោមនេះដើម្បីទទួលបានវីដេអូរបស់ខ្ញុំនៅคลิปក្រោយៗទៀតចំណាត់ស្លាយ5គឺមានឈ្មោះថា Big Wave Surfing នេះគឺជាកីឡាជិះក្តារលើរលកយក្សដែលមានកម្ពស់ចាប់ពី20ទៅ30ម៉ែត្រដែលមានកម្លាំងកិនខ្លាំងបំផុតដែលធ្វើឲ្យអ្នកលេងកីឡានេះអាចបាត់បង់ជីវិតបានភ្លាមៗចំណុចថ្លៃលេខ4មានឈ្មោះថា Isle of Man TT គឺជាការប្រណាំងម៉ូតូ300គីឡូម៉ែត្រនៅក្នុង1ម៉ោងនៅលើផ្លូវភូមិធម្មតាដែលមានរបងថ្មទៀតផងហើយកីឡាទី3មានឈ្មោះថា Cave Diving គឺជាការមុជទឹកចូលក្នុងរូងថ្មដែលងងឹតស្លុបហើយកីឡានេះមានគ្រោះថ្នាក់មែនទែនបើសិនជាដាច់ខ្សែខ្យល់ឬក៏វង្វេងផ្លូវគឺអាចធ្វើឲ្យអ្នកមុជទឹកអាចវង្វេងនៅក្នុងទឹកដ៏ជ្រៅបានរីឯកីឡាទី2មានឈ្មោះថា Free Soloing គឺជាការឡើងភ្នំថ្មដោយដៃទទេគ្មានខ្សែសុវត្ថិភាពហើយកីឡានេះពិតជាមានគ្រោះថ្នាក់មែនទែនបើសិនជាផ្លត់ដៃតែបន្តិចគឺអាចធ្លាក់ស្លាប់បានដោយសារតែការឡើងភ្នំថ្មនេះគឺជាការឡើងភ្នំដែលមានកម្ពស់ខ្ពស់ខ្លាំងមែនទែនហើយកីឡាចុងក្រោយនេះគឺជាកីឡាដែលមានគ្រោះថ្នាក់បំផុតនៅលើពិភពលោកដែលមានឈ្មោះថា Base Jumping គឺជាការលោតពីលើយន្តហោះលោតពីលើអាគារឬក៏លោតពីលើភ្នំដែលខ្ពស់ខ្ពស់ហើយដោយប្រើឆ័ត្រយោងបើសិនជាអ្នកទាំងអស់គ្នាត្រឡោះឆ័ត្រយោងយឺតតែបន្តិចអាចធ្វើឲ្យអ្នកទាំងអស់គ្នាស្លាប់បានមួយរំពេចហើយអ្នកទាំងអស់គ្នាចូលចិត្តកីឡាមួយដែរក្នុងចំណោមកីឡាទាំង5នេះបើចូលចិត្តចាំជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នា។